ស្រះហ្នឹង30ម៉ែត្រជាងហ្នឹងយើងជីកតែជាប់យើងដៃធម្មតាហ្នឹងជីកទៅទៅទៅខែនេះប្រាំងជាងការពេលខ្លះក្តៅឲ្យសើមបដ ாய் ហ្នឹងក្តៅឲ្យសើមចាំមិនឯងបាច់សទះហើយមិនហូរទឹកក៏ដឹងខ្លួន អត់ហ៊ានហ៊ានហ៊ាន ថៃមករកអី ចាំលោកហ៊ានហ៊ានហ៊ានមកជុំមកជុំ អូគេបៃដល់គេបៃដល់គេបៃដល់ បងប្រុសជួយខ្ញុំផងបងប្រុស ឯងពងប៉ុណ្ណាមកលោបអញហ្នឹងហ៎ មើលក្រាច់ដី មើលតែអីឯងចង់មកលោបអញឯងមើលអញណា មិនខ្ញុំមិនលោបឯងបងខ្ញុំតា បងឯងមួយណាបងឯង មួយមួយថៃ អាថៃហ៎ បាទ អូអាថៃហ្នឹងអាថៃហ្នឹងចង់មលោបអញផង បាទ យើអាថៃឯងគ្រាន់តែឈ្មោះឯងហ្នឹងឯងស្អប់ដែរមិនឯងចង់មលោបអញហីហ៎ឯងសឿងស្បើមឯងហ្នឹងបើចង់មលោបឯងច្បាច់មកធ្វើអីចឹងអីអីឯងនិយាយមួយអញជួបមកឥឡូវឯងឲ្យបងឯងទៅនេះអញចាប់ជាប់ហ្នឹងអាទឿ ជួយ នេះ ខ្ញុំផងបងជួយខ្ញុំផង អើប្រាប់ ជួយខ្ញុំផងបងគាត់លោបខ្ញុំវិញឡើយហើយ ឯងប្រាប់វាថាតែឯងតែយឺតបន្តិចអញកាត់ពងឯងចោល ជឿនបងជួយលើខ្ញុំផងបង អាថៃឲ្យសារបានណាបើឯងមិនឆាប់មកយកបងឯងទេអញនឹងមលោបអូនឯងមកលោបអូនឯងតាំងវ័យក្មេងហ្នឹងហ្មង ញ៉យ ហែងលើកជើងឡើងលើលើកជើងឆ្វេងដាក់លើក្បាលស្ដាំ ណាលើកោត ឯងឌឺណាស់អាហ្នឹងឌឺមែនណាអាហ្នឹងគាត់គាត់ថា បាណាលើកោត អាសូរតែធ្វើអីពិបាកទៅគ្រាន់តែលើកជើងស្ដាំនោះដាក់ធ្វើឆ្វេងសោះនោះពិបាកដែរឯងហ្នឹង អញអស់និយាយមក អ្នក Steven យើងប្រាប់ឯងណា បាទបាទ លើកនេះយើងត្រូវតែចាប់ម្នាក់ស្រីនេះឲ្យបាន បាទ ឯងដឹងទេថាម្នាក់ស្រីនេះតាមដែលរូបរាងតែមកគឺយើងមិនសូវស្រឡាញ់យើងទេ អញ្ចឹង ប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ផុតគឺទ្រព្យសម្បត្តិរបស់នាង អូគាត់ ឥឡូវនេះឮល្បីថានាងកំពុងចិញ្ចឹមត្រីឆ្លាមមួយមួយស្រះពេញនោះចិញ្ចឹមត្រីបន្លែហើយត្រីឆ្លាមអូយល់ទេអញ្ចឹងបើយើងតាមស្រឡាញ់នាងមិនបានមានតែវិធីមួយទេគឺផ្លូវកាត់ចាប់រំលោភផ្ញើកូនមួយក្នុងពោះយល់ទេ OK បើផ្ញើកូនបានហើយគឺជោគជ័យហើយ ជោគជ័យ អញ្ចឹងឯងចាំមិនក៏ដោយគឺដំបូងបំផុតបើសិនជានាងនៅពេលដែលនាងមិនចាប់អារម្មណ៍ឯងត្រូវយកកំភ្លើងភ្ជង់តែម្ដង OK OK យើងរំលោភមុនយល់ទេ OK តែខ្ញុំភ្ជុំបាយស្រាប់ពុតលោបយកមក យ៉ារំលោភតែម្ដងកុំឲ្យចាំយូរពូនាងនឹងកម្លាំងខ្លាំងណាស់យល់ទេ បាទបាទ អាតោះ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 អីអត់ជួយឯងបាញ់យើងមកទៅ អាមេគ្រាប់ ពុតមែន អាមេគ្រាប់ថា អើគាត់បត់បត់ទៅលឿនលឿន បាទអង្គអង្គ វ៉ាឈឺជួអាចណាស់ពេលណានេះខ្វះពេលឈឺជួអាច no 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 វ៉ា មកមកមក អើយឈឺជួអាចពេល មកអត់មានទេមកមកអត់មានទេមកមកមកដាក់ដាក់ដាក់មកដាក់មកសាច់ឡើងសោកចៃអើយគល់កផ្លូវដូចបដោចៃតាដាក់មក no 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 ស្អាតដល់គួរ តាលុ sorry sorry អាខ្លះហ្នឹងខ្ជិលណាស់ខ្ជិលណាស់គ្រាន់តែជីកស្រះប៉ុណ្ណឹងសោះឯស្រះពិបាកជីកស្អីស្រះបដោយ30ម៉ែត្រជាងហើយទៅតឹង20ម៉ែត្រជាងជាប់ជីកហ្នឹងជាប់ជីកជីកជីកមកដាំបានហើយខ្ជិលខ្ជិលខ្ញុំមិនថាខ្ជិលតែខ្ជិលចប់ហើយបើយើងនេះពិបាកអីស្រះហ្នឹង30ម៉ែត្រជាងហ្នឹងយើងជីកតែជាប់យើងដៃធម្មតាហ្នឹងជីកទៅទៅទៅខែនេះប្រាំងជាងការពេលខ្លះក្តៅឲ្យសើមបដោយហ្នឹងក្តៅឲ្យសើមយ៉ាងម៉េចឯង ដាច់សទះហើយមិនហូរទឹកក៏ដឹងខ្លួន អត់ហ៊ានហ៊ានហ៊ាន មិនថៃមករកអី ចាំលោក no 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 ហ៊ានហ៊ានហ៊ានមកជុំមកជុំលត់ជុំ ក្រែង លត់ជុំ មកម្លោបមែន លុបអះចុងលុបចុងលុប មកមែនអ្នកលោក ពីរនាក់នេះបានម្នាក់ទៅណាបាត់ហើយ មកពីរនាក់ អឺ ពីរនាក់មែនមកម្លោបគេមែន បាទ អូគេបៃដល់លោកគេបៃដល់គេបៃដល់ឯណាគ្នាលោកបែបនេះលោកលោកណាគ្នាលោកបែបនេះ នេះទៅប្រកាច់យកទៅណា លោកបែបនេះ អូចាញ់ទៅបានអូ តាលុ បងប្រុសជួយខ្ញុំផងបងប្រុសបងប្រុសជួយបងបង ហើយមកពីបងបងបងហើយមែន បាទបាទ ឯងពងប៉ុណ្ណាមកលោបអញហ្នឹងហ៎ មើលក្រាច់ដី មើលតែអីឯងចង់មកលោបអញឯងមើលអញណា មិនខ្ញុំមិនលោបឯងបងខ្ញុំតា បងឯងមែន បាទគាត់ថាខ្ញុំភ្ជុំគាត់មកដល់ចិត្តពុតលោបយកដែរ ងើបធ្វើទៅមកធ្វើទៅមកមុខឯងនេះហ៎មិនសមណាស់ធ្វើបាត់ល្មើសអញ្ចឹងសោះឥឡូវគិតម៉េច បាទ អើដល់ថៃណាបងឯងមួយណាបងឯង មួយមួយថៃ អាថៃហ៎ បាទ អូអាថៃហ្នឹងអាថៃហ្នឹងចង់មលោបអញផង បាទ យើអាថៃឯងគ្រាន់តែឈ្មោះឯងហ្នឹងអញសប់ដែរឥឡូវចង់មលោបអញទៀតហ៎ណែទូរស័ព្ទ អេតតែ ទេឲ្យអាថៃមកឲ្យវាមកលក់អញឥឡូវតោះអញមានអារម្មណ៍រឿង អាឡូបង អាឡូអាថៃមិនឯងចង់មលោបអញហីហ៎ឯងសឿងសប្បាយមកឯងហ្នឹងបើចង់មលោបបើចាំបាច់មកធ្វើអីចឹងអីអីឯងនិយាយមួយអញស្រួលមកឥឡូវឯងឲ្យបងដែរទៅនេះអញចាប់ជាប់ហ្នឹងអាទឿ ជួយ នេះ ខ្ញុំផងបងជួយខ្ញុំផង អើប្រាប់ ជួយខ្ញុំផងបងគាត់លោបខ្ញុំវិញឡើយហើយ ឯងប្រាប់វាថាតែឯងតែយឺតតិចអញកាត់ពងឯងចោល ជឿនបងជួយលើខ្ញុំបងបង អាថៃឲ្យសារបានណាបើឯងមិនឆាប់មកយកបងដែរទេអញនឹងមលោបអូនឯងហើយអប់មលោបអូនឯងតាំងវ័យក្មេងហ្នឹងហ្មង ញ៉ា ហេងហេងរកអូសផ្ទះទៅកាន់គេឲ្យឯងឥឡូវឡើងអញចង់និយាយមកច្រើនទេអាថៃបានហើយអញគួយចុះអង្គុយចុះឲ្យលើកជើងឡើងលើលើកជើងឡើងលើលើកជើងឆ្វេងដាក់លើក្បាលស្ដាំ ណាលើកោត តាលុក លើកជើងស្ដាំហើយដាក់ដាក់លើត្រចៀកខាងឆ្វេង អាលើកោតគេបង លើក លើ ខាងស្ដាំដាក់ជាប់ត្រចៀកខាងឆ្វេងលើកជើងដាក់ត្រចៀកឆ្វេងហើយឌឺណាស់ហ្នឹងឌឺមែនណាអាហ្នឹងគាត់គាត់ដាក់ អាណាលើកោត អាសូរតែធ្វើអីពិបាកទៅគ្រាន់តែលើកជើងស្ដាំនោះដាក់ធ្វើជាឆ្វេងសោះនោះពិបាកដែរឯងហ្នឹងហ៎ហើយឌឺណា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  អីហើយ នោះអាថៃ យ៉ាសិត ជួយឯងគាត់ដែរអីហ៎ ឯងឯងជិតឯង ហ៎ បាយត្រីត្រីសាក់ត្រីជា ឯងមកសួរមកអាថៃឯងមកឈប់ឯងនេះ ល្អណាស់គេឯងមានហើយយកមកកាន់មានកាអី chứឯងចង់រំលោភយើងមិនទេ ណាគេថាឯងរំលោភយើងចង់រំលោភឯង អី មានតែឯងទេដែលមានបំណងចង់រំលោភយើង ឯងឈួតទេឯងគួយចុះមក យើងគួយចុះមកឯងទៅគួយចុះមកយើងមកយើង អើចឹងក៏បានដែរឯងគួយចុះយ៉ាងម៉េចឯងចង់រំលោភយើង ណែគុំមានមោទនភាពចំពោះខ្លួនឯងពេកណា ហ៎យ៉ាងម៉េច យើងមានចេតនាសុបបីតែគិតដើម្បីរំលោភណា អាម៉េចវិញ ហ៎ វិញអាម៉េច តែសារតែឃើញយើងឃើញដឹងថាស្រះឯងឯងកំពុងចិញ្ចឹមត្រីមែនទេ អើ អើគាត់មិនសៅកំពងមែនទេ ក៏មិនសូវកំពុងយ៉ាងម៉េចឯងនិយាយឈួតទេហ្នឹងហ៎ ឯងឈួតមែនឯងជាអ្នកជំនួញប៉ុន្តែឯងខ្វះតែមួយទេគឺម្សៅបំពងយើងឃើញត្រីនេះឃើញម្សៅបំពងយល់ទេនេះយើងមកចង់ណែនាំផលិតផលតែអានេះបងអូនយើងវាឈួតវាមកតែនិយាយថារំលោភយើងចង់និយាយថាមកលួងលោម តាលុក មកលួងលោមមកលួងលោមឲ្យថាមករំលោភអញចេះឆ្ងល់ មកលួងលោមដើម្បីឲ្យប្រើប្រាស់ម្សៅនេះ លំលំ លួងលោម លួងលោមមិនមែនរំលោភទេ ច្បាស់លឿនលោបលោប អើយអញអញអញខាត់អញចេះអីมึងខំ ទៅហៅតាគេណាអ្នកស្រា ណែយើងចង់ប្រាប់ណា ណែអញកាប់ចានមួយទៀតលើឯងយ៉ា ទៅហៅតាគេ ណែនាងកាត់ចិត្តតិចសិនខ្ញុំមកនេះគឺចេតនាល្អទេតិចទៀតស្រីតិចទៀតត្រី មិនមិនមិនទៅថាថា តិចទៀតត្រីនៅក្នុងស្រះរបស់អ្នកនាងធំហើយ អើ ឥឡូវវាចាប់ផ្ដើមពេញជំទង់បណ្ដាបណ្ដាហើយ អើ ខ្ញុំគិតថាប្រហែលជា2ខែ3ខែទៀតវាល្មមដើម្បីរៀបការដល់ពេលហ្នឹងអ្នកនាងចង់ចាត់ចែងវាបែបណាក៏បាន អើក្នុងនាមអញជាអាណាព្យាបាលជាមេបាក៏អញក៏ចង់សំគុំ មិន វាបាន អញទេបើអញនិយាយអញអញឆ្លើយពេក អូខេត នាងនាងខ្ញុំយេត តតតតតតែអត់មានកាត់ទេកន្លែងនេះយកមកគេណាអូតក្នុងនាមនេះខ្ញុំជាអាណាព្យាបាលខ្ញុំពិតជាចង់ដាក់ទុកកូនចៅរបស់ខ្ញុំនេះបានត្រឹមត្រូវណា ត្រឹមត្រូវហើយ អញមើលទៅចុះណោគឺមានគ្រប់ចម្រុះជាតិសាសន៍ទាំងអស់តែម្ដងមានកញ្ចុះមានឆ្លាំងមានឆ្លូញ អឺដោយសារតែយើងជាអ្នកធ្វើបុណ្យយើងមិនគួរណាប្រមាថជីវិតពួកគាត់ទេ មានពូវែកបងមានពូវែក យេអញ្ចឹងពួកគាត់ក៏ដូចជាសត្វមានជីវិតដែរនេះខ្ញុំណែនាំម្សៅ V Fresh ម្សៅបំពង សើបំពង នំប៉័ងបាទម្សៅបំពងនេះគឺសម្រាប់បំពង នំប៉័ង បំតិចនំប៉័ងយេគឺល្អខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បំពងផ្លូវមាន់ស្លាប់មាន់ឬបំពងអឺស្អីក៏ដោយឲ្យតែចង់បំពងគឺវាជួយបន្ថែមរសជាតិឲ្យកាន់តែឈ្ងុយឆ្ងាញ់ហើយជាពិសេសនោះនៅពេលដែលកូនអ្នកនាងធំធំដីអ្នកនាងចង់បែងចែកវាទៅតាមផ្ទះមួយណាអ្នកនាងអាចប្រើប្រាស់ម្សៅបំពង V Fresh ម្សៅកំតិចនំប៉័ងនេះបានណាមួយទៀតខ្ញុំចង់បញ្ជាក់ថាម្សៅ V Fresh កំតិចនំប៉័ងនេះណាវាជួយបន្ថែមរសជាតិទៅលើមុខម្ហូបដែលបងប្អូនទាំងអស់គ្នាបំពងហ្នឹងឲ្យកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ហើយស្រួយក្នុងការញ៉ាំហើយជាពិសេសនោះគឺមួយថង់នេះគឺមាន1គីឡូសម្រាប់បំពងយល់ទេអស្ចារ្យខ្លាំងមែនទែន អស់ចាស់ណាស់ ណែ យើងពិតជាអរគុណឯងខ្លាំងណាស់ណែឯងឈួតទេឈប់ យល់ច្រឡំណា បើប្រើអស់ លួងលោម លើបើប្រើអស់អើល្អសំណួរទីនិយាយត្រូវអាម៉ាត់ហ่ะបើប្រើអស់បងប្អូនអរគ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើឬក៏បងប្អូនអរគ្នាអាចទំនាក់ទំនងតាមគណនី Facebook Page ហើយសូមបញ្ជាក់ផងដែរណាថាម្សៅស៊ុបខ្នាតឥឡូវនេះណាមានលក់នៅផ្សារទំនើបជីបម៉ងគ្រប់បណ្ដាសាខាទូទាំងប្រទេសកម្ពុជាតែម្ដង ធម្មតាទេ បាទ លទ្ធផលខ្មែរ លទ្ធផលខ្មែរ មាននៅក្នុងផ្សារខ្មែរ ហើយមួយទៀតណានេះគឺជាលទ្ធផលរបស់ក្រុមហ៊ុនម្សៅស៊ុបខ្នាតតែមួយទេគ្រាន់តែឥឡូវនេះគេឲ្យខ្ញុំពួកខ្ញុំប្រមូលម្សៅម្សៅ V Fresh កំតិចនំប៉័ងបាទ បាទអរគុណច្រើនចំពោះការទស្សនាវីដេអូដ៏មានតម្លៃមួយនេះអរគុណ បាទ ច្រើន បងប្អូនបញ្ជាក់ម្ដងទៀតណាម្សៅស៊ុបខ្នាតយើងឥឡូវគឺមានលក់នៅតាមបណ្ដាផ្សារទំនើបជីបម៉ងគ្រប់សាខាទូទាំងប្រទេសកម្ពុជាតែម្ដង